ធ្លាប់តែអោបផ្ទៃពោះខ្ពស់ហើយផាយផាយអោបផ្ទៃទៀតចឹងទៅមិនអីដីសុកម្យ៉ាងដែរតាំង ចូលអ៊ីណាម៉ៃអូយម៉ែអើយ ទឿតែចាស់ទៅណាអញញ៉ាំខំទៅប្រហែលបន្ទោអញដល់ឲ្យខ្វេចាំលោកចាចេះមែន តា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 នេះអាតលេ1993មកចូលអូនណាណា300តាថយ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 អាតលេ11050អាអាថែមមកថែមអីចឹងមកបងឯងតាអាតលេ001ចូលអាតលេ001នេះខែនេះអឺបានណា5 10ម៉ឺននេះតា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 ទឿចូល អាទឿខែនេះថែមម៉ោង1 2 3 4អាបានបើហើយបើហើយអាប្រងថែមម៉ោងយ៉ាងមក បាទលោក ថែម4ម៉ោងបើហើយ4ម៉ោងបើហើយអីទៀតទៅ បាទ និយាយថារឿងប្តីខ្លួនឯងមិនហ่าរឿងមួយអ៊ីណាម៉ៃ អូយលោកធានអើយរងឯងខ្ញុំពិបាកចិត្តខ្លាំងណាខ្ញុំអង្គុយឲ្យសង្ស័យនេះកូនហ្នឹងនឹងកូនពីណាទេនេះ កូនពីណាបើឯងប្រលួងអ៊ីណាម៉ៃចូលតែស្នាក់ផ្លុកឯងកូនពីណាកូនឯងហ្នឹងឯង គាត់ចេះនិយាយពីលើអាពេលហ្នឹងគាត់ចេះនិយាយពីលើថាខ្ញុំលុកលាន់គាត់ ឯងគឺចឹងដែរឯងកូនកុំធ្វើអាចថោកទៀតចឹងអាបកែណាអាប្រលួងគេចូលក្លឹបចូលអីហ្នឹងធ្វើអត់តអត់អីឥឡូវអ៊ីណាម៉ៃស្ទុយ លោកប្រធានធ្វើដូចមិនដែរចរិតមនុស្សច្បឹងអញ្ចឹងលោកប្រធានស្រួលស្រួលធ្លាប់ដែរហ្នឹង ចេះអាចេះកុំនិយាយពិតមកនិយាយលេងទៅទៅទៅ ថ្ងៃហ្នឹងបានប៉ះហើយ ទៅទៅថែមម៉ោងថែមអីចឹងមកទៅពាក់ព័ន្ធមួយអ៊ីណាម៉ៃណាពោះធំស្ពីងអាបកាច់យោ បើលុយប្តីខ្ញុំនៅ អីណា តែមួយអាទឿណាថោកណា បើកហើយតា បើហើយបានមែនហើយ បានប៉ោះហើយ អូ និយាយអី ចា អាទឿថាមិនកូនវាណាអី មិនកូនមិនកូនវាហ្នឹងហើយអី និយាយច្បាស់អត់ថ្ងៃហ្នឹង បាទបាទមែនបាទថោកដល់ជាកូននេះនេះកូនប្រពន្ធនេះ គីឡូថ្ងៃហ្នឹងឯងធ្លាប់ផ្លែផ្លឹមដូចណាគេយកទៅចោតអាទឿប្អូនខ្ញុំណាអត់ណាអី អត់ទេខ្ញុំជំនាញខ្ញុំច្បាស់លាស់ណាស់ខ្ញុំប្រាប់លោកធានឯងទៅអាហ្នឹងតទៅពីតាណាលោកធានឃើញណានេះឃើញហាំស្ទល់តាហ្នឹងมันមានពោះហ្នឹងហើយដល់ឥឡូវវាបាក់លុយហើយណាចាំខ្ញុំទៅវាយទៅនៅផ្ទះវាណាលោកធាន អីទៅនៅផ្ទះវាអីទៀតហើយហ្នឹងឯងរឿងគ្រូសាយអីទៅទៅ តើហើយ អើអាទឿឯងចប់ហើយអាទឿឯងអ៊ីអាណាម៉ៃទៅនៅជាមួយហើយឯងឲ្យសំមុខអាហ្នឹងបកែណាអុកអុកអុកគេចូលផ្ទះវណ្ណៈស្ពីងតាតាតាថ្ងៃហ្នឹងចេញមក4មកគ្នាអើយ បាទបានម៉ែណា 300ជាងកាយបាន អញប៉ះហើយ ចុះច្រើនហ៎ អញមិនច្រើនមិនបើអញមួយថ្ងៃមួយថ្ងៃថែមម៉ោងឡើងចង់ឈួមនៅអស់ហើយឡើងវឹងក្បងអស់មកចូលមកស្រែតែថ្ងៃហ្នឹងផឹកឲ្យច្វឹងយកមក អើបាក់យាយគេថាវិញបាក់យាយគេ អញបាក់ចិត្តរងថ្ងៃអញមិនគួរណាទៅជួជ្រុះមួយអ៊ីអនាម័យសោះអញថាផឹកផឹកនៅផ្ទះលេងលេងទេទៅពេលមានដែរស្វឹងពពួកគាត់ចូលក្លឹបអីមើល អញថាកុំឲ្យនៅខំអញថាលើកលែងបានលើកលែងទៅអត់ស្មានទាំងណូតអញមានថាអីអញចិត្តទាំងណូខូចស្មានទាំងណូតអញថាអីណា ណូគាត់ក្រិត A ក្រិត B ឯងគាត់លេងសិតតែធំធំហ៎ អូអីសាយអេសចឹងឯងនេះបាទសាយអេស អញដឹងមិនមកអញខកខ្លួនមកអញឮថាអ៊ីអនាម័យកំពុងដើរសួរស៊ើបស៊ើបថាហូបទុកជួអញ អញលឺខ្សឹបមួយមេវិធាន ហែង អាហ្នឹងទេ តិចតិចតិចអ៊ីណាមកមកប្រាប់គាត់ប្រាប់អីឯងថាបន្ទប់អញហ្នឹង អេអាដឹងទេអាដឹងរឿងអីទេធ្វើទៅ ហែងឲ្យតែឯងបិទមាត់ទៅមក ឥឡូវមករដ្ឋបាលនិយាយអាទឿចូលជាមួយអ៊ីណាម៉ៃណាឥឡូវគេអ៊ីណាម៉ៃរត់ដឹងអីផ្អើលពេញឡាញហ៎យាយបងម៉ែដឹងទេចុះតែកុំមាត់រដ្ឋបាលកុំមាត់នឹងពោះធំ4ខែហើយរកអើមិនឃើញណាដល់ពេលឃើញអាទឿអាឥឡូវបងអ៊ីណាម៉ៃបងដើររកផ្ទះអាទឿហ្នឹងហើយផ្អើលហើយផ្ទះអាទឿហ្នឹងវាលាក់មកជួលផ្ទះចិត្តផ្ទះខ្ញុំហ្នឹងណាបងលាក់ លោកប្រធាន ណា នេះលោកប្រធាននំពងទាថងលោកប្រធានកំងហ៎ ហើយយកមករសជាតិអូន បីរសជាតិលោកប្រធានមានរសជាតិ strawberry រសជាតិពងមាន់និងរសជាតិទឹកដោះគោតែនិយាយថាលោកប្រធានកំងទៅណាច្រើនម៉េះ ទិញយកផ្ញើអ្នកផ្ទះ អូយ ស្អែកហ្នឹងកម្មវិធីនៅស្រុកអញ្ចឹងយកទៅទទួលភ្ញៀវអញ្ចឹងណា អូត្រូវម៉ាច់ហ្មងណាលោកប្រធានទទួលភ្ញៀវដាក់កម្មវិធីនិយាយទៅយើងបានមួយសែតហ្មងណាលោកប្រធាន អរគុណណាអូនអរគុណណា ចា អូននិយាយរឿងអាទឿមួយអ៊ីណាម៉ៃហ្នឹងអ៊ី មិនទៀតអីលោកប្រធាន អាទឿរត់មកនៅចិត្តផ្ទះបងនេះនេះបន្ទប់វានេះនេះជួបបងហ្នឹង ហាក់នៅនេះឯង រត់អោកិច្ចពីអ៊ីណាម៉ៃឯណែមានជួជួមានអាណូណាអាណូក្បាលកូនណា អូយលោកប្រធានអស់ល្អថាខ្ញុំហើយមានណាគេល្អដូច ខ្ញុំប្រាប់អាណូអាទឿអាវាហ្នឹងដៃគូវា3នាក់ហ្នឹងអានេះពាយហើយរោងចក្រនោះគេគេអាណូអាហ្នឹងក្បាលពូជាងគេយ៉ាត់ពុះពុះពុះពេញអាណៃអាហ្នឹងអត់ទទួលខុសត្រូវទេដូចអាទឿអញ្ចឹងអរគុណណាបងណា ចា អើគេមិនគេប្រាប់ថាបន្ទប់ A39 អូនោះបន្ទប់ A39 ណាអើដល់ចាស់ឃើញតែអាទឿឥឡូវអញយកប្រវត្តិហើយណាមួយអញចេះសម្រាលកូនផងឥឡូវអញមិននៅមួយហែងហើយហើយរួចខ្លួនមិនអញទេអាទឿធ្លាប់តែអោបផ្ទៃខ្ពស់ខ្ពស់ហិចផាពេលផ្លាយអោបផ្ទៃទៀតចោលទៅមានអីក្តីសុខមួយយ៉ាងដែរតាំង ចំអ៊ីអនាម័យអូយម៉ែអើយ តែចាស់ទៅណាអញណាខំទៅឲ្យប្រហែលបន្ទោឲ្យដល់ឲ្យខ្វេចាំទៅចាទេមែនបងប្អូនអើយធ្វើខុសទៅបងប្អូនជួយមែន បង តែចេះជួយខុសទៅទេហើយមកបងបញ្ញានេះ ហីហ៎អូយអ៊ីអនាម័យអ៊ីអនាម័យគេមកតាមគេដល់ហ្នឹងទៀតហើយ បើតាមឲ្យសួរមានតែខុសចំនួនខុសទៅមួយខ្ញុំហើយផើពោះបញ្ញាចង់ទៅចោលទៀតមែនសួរ ហើយឃើញអត់សំមកអាហ្នឹងហើយបកែណាអារឿងអ៊ីអនាម័យមិនលើកឡើងអាឥឡូវឲ្យទូគាត់ត្រូវតែដឹងឯង ខ្ញុំខំរកបន្ទប់មកតែខើរកឃើញចង់ចាយខ្ញុំទៀត ឥឡូវឯងត្រង់ម៉េចត្រង់មកនៅមួយវាមែន ខ្ញុំបងមិននៅជាមួយអើចេះគ្រប់ខែទេខុសលេហើយ អត់ទេបងអត់ទេតែជាមួយខ្ញុំបាច់ខ្ញុំនៅក៏មកទេណាទេទីខ ចាអញសួរហែងចុះហែងថ្ងៃមួយណត់ដេកទៅដាក់មួយឯងធ្វើផាំសោះតែធ្វើខុសត្រូវហីហាទឿ អញហើយអាពួលទុកតាំងក្នុងចាក់រងឥឡូវមកដល់ផ្ទះជួននឹងពួលទុកទៀតហ៎ហើយដឹងហើយចាក់តាក់ទៅមួយអ៊ីអនាម័យមិនឯងទៅខ្លួនឯងទៅ ហើយបងទឿខ្ញុំទៅចាអូនបានអត់ អេអ៊ីអនាម័យមិនចឹង បងឯងណាទទួលខុសត្រូវផងណាអូចង់នៅជាមួយឯងកូនមួយឯងយល់អត់ នេះបងបិចអ៊ីឯងទៅទៅផ្ទះអ៊ីឯងមិនទៅ បងទឿ